ក្រសួងសេដ្ឋកិច្ចផ្សព្វផ្សាយស្ដីពីការអនុវត្តគម្រោងសហហិរញ្ញប្បទាននៅក្នុងការស្ដារនិងជំរុញកំណើនវិស័យទេសចរណ៍នៅកម្ពុជា ដើម្បីជំរុញការអនុវត្តក្របខណ្ឌយុទ្ធសាស្ត្រនៃកម្មវិធីស្ដារនិងជំរុញកំណើនសេដ្ឋកិច្ចកម្ពុជានៅក្នុងការរស់នៅជាមួយនឹងកូវីដ-19 តាមគន្លងប្រក្រតីភាពថ្មីសម្រាប់ឆ្នាំ2026-2027ពិសេសជំរុញកំណើនក្នុងវិស័យទេសចរណ៍គណៈកម្មាធិការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងរៀបចំពិធីផ្សព្វផ្សាយស្ដីពីការដាក់ឲ្យអនុវត្តគម្រោងសហហិរញ្ញប្បទានស្ដារនិងជំរុញកំណើនក្នុងវិស័យទេសចរណ៍នៅថ្ងៃទី17ខ
ពេល COVID-19 តែក្រោយពីមានការបើកឲ្យដំណើរការប្រទេសឡើងវិញឃើញថាវិស័យមួយនេះកំពុងចាប់ផ្ដើមកម្រើកឡើងវិញ Enjoy life more. សូម like និង subscribe channel YouTube Base TV Cambodia.